ស្នងការនគរបាលខេត្តកណ្ដាលបញ្ជាឲ្យកងកម្លាំងជំនាញចុះស៊ើបអង្កេតនិងចាត់វិធានការចំពោះការបាញ់បោះអាណាធិបតេយ្យពីសំណាក់ថៅកែរដូវជីម្នាក់ប្រចាំស្រុកស្អាងលោកឧត្តមសេនីយ៍តោអាងចម្រើនស្នងការនគរបាលខេត្តកណ្ដាលនៅថ្ងៃទី19ខែមករាឆ្នាំ2018បានបញ្ជាឲ្យកងកម្លាំងនគរបាលជំនាញសហការជាមួយនឹងកម្លាំងនគរបាលមូលដ្ឋានក្រោមការសម្របសម្រួលពីតំណាងអัยការចុះទៅស៊ើបអង្កេតនិងចាត់វិធីទៅចំពោះទង្វើបាញ់បោះយ៉ាងអនាធិបតេយ្យពីសំណាក់ថៅកែរដៅដីដែលមានឈ្មោះថាពៅប្រចាំស្រុកស្អាងស្នងការនគរបាលក៏បានប្រាប់ទៅអ្នកសារព័ត៌មានថាក្រោយទទួលបានព័ត៌មាននេះភ្លាមនឹងដែលមានការបញ្ជាពីនាយឧត្តមសេនីយ៍សតិបណ្ឌិតនៅសាវឿនអគ្គស្នងការនគរបាលជាតិនឹងបានបញ្ជាឲ្យកងកម្លាំងនគរបាលជំនាញនិងនគរបាលមូលដ្ឋានចុះទៅសួរនាំស៊ើបអង្កេតនិងចាត់វិធានការចំពោះករណីនេះហើយសូមបញ្ជាក់ផងដែរថាការពិរសៀថ្ងៃទី18ខែមករាឆ្នាំ2018ស្នូកំភ្លើងជាច្រើនក្របបានលន់យ៉ាងខ្លាំងចេញពីទីតាំងកន្លែងរដៅដីអត់ច្បាប់ស្ថិតនៅក្នុងភូមិលេខ1នៅក្នុងចាក់ឃុំស្វាយរំលងស្រុកស្អាងខេត្តកណ្ដាលនៅចំពីខាងក្រោយបន្ទាយសឹករោងខេត្តតែម្ដងដោយសមត្ថកិច្ចមូលដ្ឋានអះអាងថាជនបង្កមានឈ្មោះថាពៅដែលជាម្ចាស់រដៅដីអត់ច្បាប់ចាក់ជនសង្ស័យបានដកកំភ្លើងខ្លីបាញ់ភ្ជង់ទៅក្នុងរដៅដីអស់ចំនួន1បងនឹងជាការគម្រាមខាងមន្ត្រីជំនាញក្រសួងរាយនឹងធម្មពលពេលដែលចុះមកពិនិត្យរដៅដីអត់ច្បាប់របស់ខ្លួនបន្ទាប់ពីការបាញ់អស់ជាច្រើនក្របហើយនោះឈ្មោះពៅក៏បានបញ្ជាឲ្យកូនចៅរបស់ខ្លួនចាយយក AX កាយដីយកទៅដាក់ចំកណ្ដាលផ្លូវដើម្បីបង្អាក់ដំណើររបស់ក្រុមមន្ត្រីជំនាញដែលប្រើលេសថាគ្រឿងចាក់កាយដីបានខូច